Channel Yes. ហើយក៏ដូចជាអ្នកដែលគាត់មានវត្តមាននៅ MPL Cambodia Arena។ បាទ line up របស់យើងមិនតាន់តាប់ដូចគ្នាជាមួយនឹង Five Man ដែល strong មែនទែនសម្រាប់ការពីម្សិលមិញណាដែលយើងបានឃើញហើយគេដាក់មួយមុនមែនអត់យើង ដាក់ពីរទៅវិញ ដង reverse sweep មួយមើលបាទចុះយើងចាំមើលការប្រកួតថ្ងៃនេះដូចគ្នាបងដែរដែលយើងប៉ះជាមួយនឹងវៀតណាមនៅក្នុងគូទី1បាទ អេ អេអេ អេ អេ អូ មានការបន្លំបណ្ដាបណ្ដា អូ ដៃមិញដៃរ៉ា នងអឺអដៃណែបាទបាទនេះគឺជាក្រុមបាទខាងតំណាងខាងប្រទេសវៀតណាមបាទ បាទ បាទងុកតាំងវ៉ាន់ដាត់វ៉ាន់អាន់តូដូបាទខ្ញុំទៅរៀនដែរទេហៅឈ្មោះគាត់ខុសអីអធិស្ឋានផង បាទ ព្រោះម្សិលមិញគឺអត់បានហៅឈ្មោះទេខាងមានម៉ែ យ៉ា បាទយើងរៀងបាក់ pronunciation បើចូលហ្គេនេះអ្នកនេះស្គាល់ហើយគាត់អឺកាត់កូនកាត់ នឹងកូនកាត់ ខ្មែរវៀតណាម ខ្មែរ យ៉ាគាត់ចេះនិយាយខ្មែរដែរតែ បាទ គាត់ថាយើងនិយាយមួយយើងយើងនិយាយមួយគាត់តែកុំនិយាយលឿនពេកអាហ្នឹងគាត់បាក់ស្ដាប់យើងនិយាយយឺតៗទៅក៏ស្ដាប់បានដែរ បាទ បាទអញ្ចឹងយើងមើលទៅថ្ងៃនេះហើយការពីម្សិលមិញវៀតណាមក៏បានយកឈ្នះទៅលើប្រទេសសិង្ហបុរីលទ្ធផល2-0ដែរ មានម៉ា វៀតណាមឈ្នះសិង្ហបុរី អូ 2-0 ម្សិលមិញយេយេ យេម្សិលមិញ ឈ្នះម្ចាស់ផ្ទះ ណែ ចឹងយើងមកមើលជាមួយនឹង random map គឺវគ្គនៅក្នុង map flying cloud ដូចគ្នាបាទ អូបាទ map មួយនេះគឺជា map ងាយស្រួល rotation មក team fight ត្រឡប់មកវិញដូចគ្នាដែរចាំមើលមើលថ្ងៃនេះកាលពីម្សិលមិញលោកគ្រូណាការបានបញ្ចេញជាមួយនឹង roamer របស់ D7 គឺ Belerick បានធ្វើឲ្យផ្អើលទៅប្រទេសមីយ៉ាន់ម៉ាមួយទៅហើយចាំមើលថ្ងៃនេះអាចនឹងបញ្ចេញមកទៀតដែរឬទេ បាទ នៅក្នុង patch update adjustment ទៅលើ creep នៅក្នុង jungler គឺមានការប៉ះពាល់ទៅដល់ការ flow farm របស់ jungler ទាំងសងខាងខ្លាំងមែនទែន បាទចឹងដល់យើងឃើញហើយផាច់ឥឡូវនេះគឺជំរុញទៅមែនតើជាមួយនឹងការ control objective កាលពីម្សិលមិញយើងលេង Fredrin ពីរវគ្គ Fredrin Yeah យ៉ា meta នេះគឺជា meta control objective ច្រើនខ្លាំងមែនតើជាពិសេសគឺមានការ burst ទៅលើប្រភេទ hero healer ច្រើនតែយកអត់តន់ឃើញចាញ់មកឯណា បាទ បាទ ជុំ Freya យកលេងហ៎ អឺ Freya ម្សិលមិញឲ្យគេលេងក៏យើងមិនបានដែរ យ៉ាអត់ទេតែសំខាន់យើងនៅ first pick យកលេងហ៎ យ៉ាថាយើងអត់លេង Shadow ម្សិលមិញប្រើប្រាស់ជាមួយនឹង Yu Zhong គឺអឺមេងគង់ បាទ បាទ Yu Zhong របស់គាត់នឹងគឺមានការជួយសង្គ្រោះជាច្រើនដងប៉ុណ្ណែដើម្បីស្ដាររឿងដែលកំពុងតែលំបាកទៅជារឿងដែលល្អនឹងទទួលបានជ័យជំនះមកវិញ អូមានការ respect ជាមួយនឹងការបិទទៅលើ Fredrin ដូចគ្នាបងដែរ អត់ខៃ យ៉ា អត់ខៃអញនឹងចេញដែរទេ កវិនសល់ទេតា អឺមែនដែរ យ៉ា សល់កវិន សល់កវិន អេតែកវិនចាប់អាកាចោណា យ៉ា បាទចាប់គឺមិនចៃជាប់យកតែម្ដងបើទោះជាជន់ហើយឬក៏កំពុងតែត្រេះក៏ដោយ យ៉ា បាទជំរឿមើលការសម្រាប់ចិត្តរបស់ក្រុមកម្ពុជា First Pick ឥឡូវបច្ចុប្បន្នការគឺគេផ្ដោតទៅលើចាំង color control objective ជាជាង First Pick ខ្លទៀតឥឡូវហ្នឹង ហ្នឹងហើយតែឥឡូវភ្លាមៗនៅសល់5រត់សល់អីច្រើនមែនតើខ្ញុំគិតថាមិនបាច់តន់ pick អឺយ៉ាប៉ាគីតូ គីតូ យើងតែចាំថាចេះប៉ាគីតូហ្នឹងឯងក៏ជា signature hero របស់មេងគងដែរ មេងគង់ មេងគងបាទប៉ាគីតូគាត់ហ្នឹងឯងយូសងឡាពូប៉ាគីតូហ្នឹង hero គាត់ឯង តែប៉ាកេតូមានការនៅបន្តិចបន្តួចដែរណាតែមានលើ grip ត្រូវ បាទបាទ បាទ តាមអីនៅម៉ាត់ឈឺដល់គ្នា តែផាច់មុននេះរៀង OP ពេក ហ្នឹងហើយ បាទសូម្បីតែរែងវាបែនចោលដែរ យ៉ា បាទឥឡូវគឺស្វាគមន៍មកកាន់ Epic តែមានអីយើងម៉ាត់យើងម៉ាត់ hero ដែរគេមានតំណែងទីមួយម៉ាត់ hero ដែរ អូជូសេនក៏ដូចជាកវិនវាសល់ជូសេនប៉ុន្តែកម្ពុជាយើងដូចជាមិនចង់បាននោះទេ ប៉ុន្តែវគ្គមួយនេះបើយើងគិតទៅអឺ ទេជូសេនគេអត់ចាស់អីគេ គេនៅសល់អឺអាឡតព្រោះពី hero នេះក៏ជា hero ដែល combo ដែរស៊ូស៊ីនបើសិនជាពេលដែលស្រូបពេញ stack បោកមកខាងក្រោយកវិនចាំតែ stress យកក៏បាន ដល់នេះសឹកកម្បូញ៉ាអាឡតកវិនវា Yes. ឈូកវិនវាបាទសត្វតែជា combination ឬក៏ Tesla Experience Land ក៏បានដែរ តែខ្ញុំគិតថាបើសិនជានៅក្នុង slot ទី3របស់វៀតណាមបើគាត់អត់យកអាឡតទេយ៉ាយើងប្រកាសជា ban ទេអត់បើកឲ្យកើតទេ យ៉ាបាទយ៉ាមានការវាដៃវាជើងខ្លាំងតែនបាទពេលលោកគ្រូណាកាមិនត្រឹមតែនិយាយមាត់ទេតែមានអមជាមួយនឹងកាយពិការផងដែរហាខៃរុជាហារ៉ា អូយមកហើយជាមួយនឹង control objective បាទភ្លាមៗនៅលាក់រោមនៅឡើយណាអត់តាន់ចេញរោមទេណា យ៉ា បាទអាឡតគេត្រូវតែ pick អាឡតនេះអញ្ចឹងគាត់ត្រូវការ roamer ដែលបើកមុខមកបើកមុខមួយសម្រាប់ក្រុមវៀតណាមណាមើល roamer ដែលនៅសល់ដែលអាចបើកមុខបានមើលនៅសល់ Hilo យ៉ា យ៉ា សល់ Hilo សល់ឈូសល់កាលីតហៀលដាសិតតែ front បាន យេរ៉ូមើចង់កម្បោសល់ច្រើនណាស់សម្រាប់គាត់បើគាត់ចង់បានកម្បោបាទ តែបើសិនជាចង់លេងមក front line មួយទៀតត្រូវមាន high loss មួយយកមកលេងដែរតែគាត់ថាយក high loss មកលេងមកអាកៃលេងជាមួយនឹង Paquito ដូចជាមិនសូវជាចំណេញទេដឹងអី គិតថាបើសិនជាបិទបិទអបិទ high loss តំណងជាង យេ បិទ high loss អាចល្អ តែគេសោះ heal ដែរដែរណា តែបើសិនយើងទុក heal ទុក high loss មកវាស្រួលលេងមួយ Susin នេះធំពេកណា duo mid ធំពេក high loss Susin ណា យេគេគេនៅ mid គេមាន high loss ជួយច្រើន យេយេ តែបើយើងយក mid ធំជាងគេ duo យើងអាចនឹងធំជាងគេបើសិនគេយក high loss មកលេង បាទព្រោះដោយសារបច្ចុប្បន្នកាលឥឡូវនេះគឺគេបិទទៅលើ Eve បាត់ហើយអញ្ចឹង mid តែដៃឆ្ងាយមាននៅសល់តែស៊ីធានទេស៊ីធានគីមី យេ យេ អាកៃផាច់នេះគេបើទៀតណា យេ ផាច់មុនបើអត់អស់ចិត្តផាច់នេះបើទៀតណាអូអញ្ចឹងបានខាងហ្វីលីពីន pick អាហ្នឹងមកលេងរហូត ហ្នឹងហើយមិញក៏អញ្ចឹងដែរ អូជូស៊ីនគេនៅអូមាននៅណាម៉ាណារីចិនហ្នឹងគេបើតាតែគេនៅគេទី2គេទី2ហ្នឹងស៊ីម៉ាណាច្រើនជាងមុនពី45ទៅ75 និយាយថាអាពេលដែលតង់ដំបង clear lane អាចនឹងបោកបោកមកបានម្ដងអីហ្នឹងមើលទៅ យេ តែបើសិនជាស៊ូស៊ីននេះទៅចេញអា Elegant Gym នៅតែលេងបានដដែលហ្នឹង និយាយទៅនៅតែលេងបាន យេ ការអានេះគ្រាន់ជាអេតកែចាស់ហ្នឹង ហ្នឹងហើយណាមួយអអេទ្រីប្រយុទ្ធគេយកអ Common Basic ដដែលណា យេរីចិនមកវិញដែរ ហ្នឹងហើយស៊ីធានបាត់យើងគ្រាន់តែនិយាយស៊ីធានមិនឥឡូវគេបាត់ស៊ីធានបាត់តែមានអីដៃ mid lane ដែល clear lane លឿនសល់ដែរសល់គីមីសល់អីដែរហ៎គីមីលីលីយ៉ា យេ យេ អូ Atlas Atlas mid lane សល់ជំរើសច្រើនមិនថា Valentina ក៏នៅតែអាច តែគេសល់គេគេអាច pick Valeric ដែរ អឺអេ Valeric យើងប៉ាគីតូអាកៃអត់សូវខ្លាយអត់សូវអី តែគ្រាន់តែណយ ណាមួយអំអំយើងមិនមែនប្រភេទ hero ដៃច្រើន យេប៉ុន្តែគេបើសិនជាឥឡូវនេះ hero គេ stun បញ្ញុកច្រើនបើ Valeric បើក ulti ហារ៉ាយើងប្រកបជាចុច purify ចោលដល់នេះយើងត្រូវធ្ងន់មួយកវិនវិញយើងពិបាកលេងដែរអាណយ mid lane គេមីបាក់ដកមែនតើលីលីយ៉ាជាជំរើសល្អខ្ញុំគិតថាលីលីយ៉ាជាជំរើសល្អ roamer ថាជាប្រភេទ hero roamer ដែលអាណយគេវិញប៉ុន្តែយើងចាំមើល slot ទី4សិនមកខាងប្រទេសវៀតណាមតើគាត់នឹង pick ប្រភេទ hero ណាដែរ ខាលិតវិញហ៎ យេយេទៅប្រហែលជាគាត់គិតថាបើយក high loss ខ្លាចចាញ់ clear lane យើង ចុំប្រយ័ត្នប្រយ័ត្នយើងយក Valeric ហ៎ Valeric យើងសើមិនតំណងណា យេ Valeric ហ្នឹងឯងអាឡតបាក់ចូល ជើង ហ្នឹងឯងអំអំគេអត់តន់ចាញ់ទេអំអំគេអាចនឹងសល់ដៃច្រើន ក្លត ក្លតការីអីហ្នឹងសុទ្ធតែដៃច្រើនណាស់អញ្ចឹងគឺ long skill ខ្លាំងតែជាពិសេសគឺយើងអាចពាក់ Blade មកបានទៀត Yes វាត្រូវម៉ាច់ហ្មងវា back counter ទៅលើ marksman ហ្មង Valeric ហ្នឹង បាទជំរឿដាក់ប្រភេទពីលោកគ្រូណាការបស់ក្រុមអង្គរបរិយាកម្ពុជារបស់យើងផងដែរបាទអញ្ចឹងចង់ជម្រាបជូនអ្នកគ្នាផងដែរបច្ចុប្បន្នកាលយើងក៏មានជាមួយនឹងការទស្សនាជុំគ្នានៅ MPL Cambodia Arena អាចចូលរួមទស្សនាដោយសេរីហើយមិនត្រឹមតែប៉ុណ្ណោះអាចធ្វើការដាក់ឈ្មោះដើម្បីធ្វើការចាប់រង្វាន់ជាច្រើនផងដែរ បាទរង្វាន់មានច្រើនណាស់មិនសមមិញមានតាំងពីអាវផងមានតាំងពី chess level 6 level 7បាទអាវអង្គរវរាអាវ MPL យេ10000ពេជ្រទៀតនេះ Valeric អូ play កាត់រឿងគាត់ យេគាត់ true damage យេ Golan ក្លតមកស្កូវខ្ញុំគិតថាបើមកស្កូវល្អជាង គិតថាក្លតអេតែក្លតបាក់លេងយេ Marksman អីឥឡូវពេលដែលយើងចេញ Valeric Marksman អីក៏ពិបាកលេងដែរ អឺប្រហែលជា Granger មើល Granger ចង់លេង Snowball ហ៎ ចុង ចាំមើលមើល ខ្ញុំគិតថាមិនមែនជាជំរឿល្អទេ ព្រោះយកអំអំពីរផ្សេងទៀតក៏ពិបាកចូលដែរ បាទតែ Granger ប្រយ័ត្នចូលដល់ណាបាក់កតោដេញម៉ាត់ណា ការី ការីធ្ងន់ណាស់ ការី យ៉ាក្លតនិយាយមកយកយកក្លតមកបានតែត្រឹមអូសលេនហើយគ្មានពាក្យថាដាក់ ulti នៅក្នុង team fight យកមកក្លតតែហ៊ានបោះ Dexter ចូល Blessing Duet ស៊ីមក ulti ក្រុមជើងបាត់ហើយហើយអាពេលកំពុងដាក់ ulti វាយើងយើងជាប់ធួនត្រូវអត់ជាប់ធួនហើយយើងពាក់ Blade Armor ទៀតលងហ្មងតង់គិតមកស៊ីក្រុមជើងហើយលងអាវលងទៀត អូ ចុកដល់ក្រៅ បែរ៉ិចមួយនេះធ្វើឲ្យអាក់ស្ដង់ Golan ច្រើនណាស់ដែលដកចេញមកមើលគឺពិបាកខ្លាំងមែនដែរណាមួយ experience lane យើងជាប្រភេទ hero experience lane damage អញ្ចឹង flank វាយពីចំហៀងវាយ Golan តាកាន់តែអត់មាន position នៃការឈរលេងទៀតអញ្ចឹងគឺពិបាកខ្លាំងមែនដែរតារាមួយនេះបច្ចុប្បន្នកាលបើយើងក៏លេចទៅមើលតារាតារារបស់ខាងក្រុមអង្គរបរិយាកម្ពុជារបស់យើងគឺធ្វើបានល្អច្រើនខ្លាំងមែនដែរ ធំណាស់តារាយើង ខ្ញុំប្រាប់ថាអាកៃប៉ុណ្ណាណៃហ្មង Ben Baxia Ben Fred អាកៃប៉ុណ្ណាណៃហ្មងកាលពីមុនគឺមានជាមួយនឹងតាមពិតគេគេ buff ជាមួយនឹង Matilda ដែរតែ Matilda បារ៉ាត់យកអត់ឃើញ ហ្នឹងហើយ បារ៉ាត់ហ្នឹងវាងាយស្រួល counter ទៅលើអាកៃហ៎បាទចុះក៏សូមស្វាគមន៍មកកាន់ការប្រកួតជំនួបរវាងក្រុមកម្ពុជាប៉ះគ្នាជាមួយនឹងក្រុមវៀតណាមនៅក្នុងវគ្គទី1នេះចាំមើលមើលត្រាស់យើងបើយើងជាក់ស្ដែងបើតាមថ្លឹងទៅយើងធំមែនតើត្រាស់យើងធំខ្លាំង front line យើងមាន2បើនិយាយទៅលើ roam វិញ Golan គេក៏រៀងពិបាកលេងជាមួយនឹង Belerick ដូចគ្នាផងដែរបាទអំប្លឹម Fighter តែង Mac ធម្មតាអូតាយក Full Set Together មួយសម្រាប់មេងកុងគាត់លេងជាមួយនឹង S1 មកគាត់គឺ Thrill ណាបាទគាត់លេង Agility ទេគាត់លេង Thrill បាទ map បាទនិយាយទៅ grip មួយហ្នឹងគឺសំខាន់ខ្លាំងមែនតើ ធ្ងន់អប់បាត់បាទផ្អៀង Golem ហ្នឹងគឺសំខាន់ណាស់ណា grip ឥឡូវគឺ experience បានច្រើនដល់ថ្នាក់បើហ្វីលីពីនប៉ះម៉ាឡេលេងម្សិលមិញគឺគេមកយកអាហ្នឹងមុនយកមក យ៉ា ប៉ុន្តែគេបើ experience ច្រើនប៉ុន្តែការកើតគឺយូរជាងមុនឥឡូវ បាំង stun ជាប់ដូចគ្នាផងដែរជាមួយនឹងការភោគទៅលើវ៉ាន់ដាត់លោតដូចគ្នាផងដែរ បាទ ខាងក្រោមមានការប៉ះគ្នាទៅវិញទៅមកប៉ុន្តែបើសិនយើងគិត compare ទៅហ្មងពិបាកវាយជាមួយនឹងមេងគង់ណាព្រោះ skill ទី1តែម៉ាត់2ដងឈាមសល់ឡើងមួយកង់ធំ តែគាត់ថាឥឡូវម៉ាត់បានតែ hero ទេឡើងសៀលហ្នឹងហើយពីមុនស្រាវពេក ហ្នឹងមិនទៅឡើងនឹងពី ក៏តែគេធ្វើឲ្យប៉ះកតោមកវិញដដែលហ្នឹងហើយមុនគេមិនបើអា skill ទី1ហ្នឹងម៉ាត់ចូលទៅលើ mini ឡើងឈាមសទៅអត់ឥឡូវគេដកវិញដដែលដូច គេដាក់ហើយមានអារម្មណ៍ថាខ្លាំងពេក ហ្នឹងហើយ បាទអញ្ចឹងគេដកចេញវិញតាមមួយក៏ចង់ឲ្យគាត់ប្រើថៃលើ hero ដែរកុំឲ្យ clear lane វិញ បាទលោជន់មួយភោគអស់ spell ឈៀបបូក ultimate យកតាមដល់វាយនេះដាច់ដាច់ដាច់បាត់ទៅហើយទៅលើទីឧត្តម បាទកន្លែងនេះយើងជ្រៅតិចហើយណាមួយកន្លែងហ្នឹងគឺជាកន្លែងតំបន់គ្រោះថ្នាក់គាត់គិតថាគេឲ្យហ៊ានបោកគាត់មកទៅ អាយ៉ាអាយ៉ាម៉ាត់ពីដៃភ្លាមភ្លាមជាមួយនឹងមេងកុងដូចគ្នាមកដែរធ្វើបានល្អមែនទែនជាប់ស្តាន់បោកបោកមកក្រោយប៉ុន្តែគេមានការឡើងឈាមជុលមួយកៃយកតាមដល់ជាប់កលៀនជាប៉ុន្តែគេចាក់ដកថយដូចគ្នាផងដែរយ៉ាងមិនដែរតាវ៉ាន់ជ្រៀតយកបាន1ខៀលត្រឡប់មកវិញ2ខៀលភ្លាមភ្លាមអញមានបញ្ហាជាមួយនឹងវ៉ាន់តាមដូចគ្នាមកដែរមានការដេញតាមចាក់ក្រោមជើងដូចគ្នាមកដែរពូស្តេកប៉ុន្តែមានការក្លុកទៅលើស៊ូដូប៊ីនឹងមានបញ្ហាដូចគ្នាផងដែរថតទី1វៀតណាមយកបានប៉ុន្តែយើងចំណេញខៀលខ្លាំងមែនទែន បាទវ៉ូមក flick ម៉ាត់អើយបាទបើបាញ់មិញចង់ប៊ីសដែរបើកិច្ចអត់តាន់មក flick ម៉ាត់មាញ់មិញគឺសផ្នែកពីទូដូតែម្ដង បាទ ទូដូទូដូទូដូហ៎ អានមិនអានអានស្រាប់យើងបាទអញ្ចឹងនៅខាងលើបែកណាមួយផាវិនគាត់រៀង free frame ដែរมันមានការរំខានអីដែរព្រោះដោយសារតែ roamer របស់គាត់នឹងរវល់នៅ mid lane ក៏ដូចជាការ contest objective ទៅថទី1 បាទ មិនតាន់ជាបញ្ហាណាមួយការបោកទៅលើទីឧត្តមមិញគឺជារឿងមួយដែលគនឹកស្មានដល់ថាគេហ៊ានបោកគាត់ណា បាទណាមួយដើមម៉ោង damage គេមានគេអាចនឹងបោកដាច់ព្រោះដោយសារ Belerick ដើមម៉ោងក៏វាមិនតាន់តាន់នេះដែរ បាទ goal grabs បាទ អូខាងសិង្ហបុរីគាត់បានដាក់ទង់ជាតិខុសនោះនេះបាទចឹងក្រុមការងារកំពុងតែព្យាយាមប្រាប់ទៅខាងអ្នករៀបចំនៅខាងសិង្ហបុរីនោះនេះ ព្រោះដោយសារយើងយក clean fit ពីគេមក បាទជាស្រ័យបាទជាស្រ័យបាទទីទៀតគាត់ធ្វើការផ្លាស់ប្ដូរវិញហើយបាទចឹងឥឡូវយើងឃើញហើយជាមួយនឹងទីឧត្តមនៅបន្តការបើក map ដើម្បីឲ្យ Pavin គាត់ safe farm បាទងាយស្រួលនឹងការ build item បន្តទៀត បាទ ណាមួយការ contest objective ទៅថមិញគ្រាន់តែបាត់បានទៅថមិនតែ goal របស់យើងក៏មានការនាំមុខបន្តិច អូយខាងទេវាយបើ Rafael ជន់ចុចជុនវាយវាយវិញយកតាមដល់ពី Pavin អាយ៉ា full stack ចង់ RT RT មិនចេញនោះទេនៅតែអាចដកថយបានពី Pavin លោកកន្លងតែទីឧត្តមមានការបើក front line ឲ្យជាមួយនឹងការ hike map ឲ្យ Pavin farm សិនដូចគ្នា បាទមានអារម្មណ៍ថាបាញ់មាញ់ក៏ចាយច្រើនពីតូដូដែរគាត់ចូលដល់ The 3ទៅទៀតក៏អត់បានប្រើប្រាស់ជាមួយនឹង Ultimate នោះទេមិញជន់មួយចុច Purify ហើយគឺមានការ Retreat ម្ដងទៀត យេព្រោះដោយសារពេលដែលគាត់ជន់ហ្នឹងចំពេលដែល Pavin គាត់មានកតេនៅក្រោមជើង ហើយ ចុច Purify ឈូថយវិញយកហ្មងបាទបើសិនជាអត់មានកតេ Pavin អាចមុនបាទ មានការក្លុកដល់ផបបើ យ៉ាប់មានការចូលដល់បើកម៉ែបក្លុកដូចគ្នាប៉ុន្តែយកមិនបានស្អីនោះទេ Retreat ក៏នៅសល់ដែរពីដាវ៉ាន់ បាទ ជាមួយនឹងដាវ៉ាន់ដូចគ្នាភ្លាមភ្លាមមានការតេស្តហូបវាយទៅលើថថដូចគ្នាផងដែរជាមួយនឹងថថមួយនេះតើអាចយកបានដែរឬទេពីក្រុមអង្គរវេរីភ្លាមភ្លាម full stack ឲ្យពេលមេងកុងកំពុងតែស្វែងរក map ដូចគ្នាផងដែរតាឡាំអីយ៉ាចង់ជួយរ៉ាហ្វាយសាប៉ុន្តែមានការកាយយកតាមដល់ Retreat យកបានថថពីក្រុមវៀតណាមប៉ុន្តែតាន់ឡាំដកថយបាត់បង់ជីវិតដូចគ្នាផងដែរ បាទ ជាមួយនឹងការ trade kill និង total បាទមានអារម្មណ៍ថាក្រុមកម្ពុជាដឹងច្បាស់ថាការ control objective បានលុះត្រាតែ បណ្ដាច់ទៅលើតាន់ឡាំមួយណាព្រោះតាន់ឡាំគាត់មាន Final Slash combo ជាមួយនឹង Guinevere ដែរហើយណាមួយជាមួយនឹង Chusin ទៀត ផាំងភងផាំងភងផាំងភងយ៉ាងមិនដែរអត់មានអូ RT ដូចខ្ញុំដែរប៉ុន្តែ RT មិនឈឺនោះទេលោតណុកអត់ថែមតង់ទេប្រយ័ត្នម៉ាត់វិញ full stack អូ មក មកពី back line ពីខាងក្រៅជាមួយនឹងខាងក្រៅនោះក៏មានទីឧត្តមដូចគ្នាមកដែរមានការ hide map ចង់វាយដែរទេមិនវាយដូចគ្នា បាទឥឡូវក្រុមការងារនៅខាងសិង្ហបុរីក៏បានធ្វើការ ផ្លាស់ប្ដូរទងជាតិមកវិញជាប់ stun វាយដែរទេភ្លាមភ្លាមមានការបាញ់ឡាស្រាយកដល់ចាក់មួយជាប់ជាមួយ Pascal តាន់ឡាំមានបញ្ហាប៉ុន្តែបាត់បង់ D7 បាត់ទៅហើយ Mystic Gus អមាញ់មាញ់ប៊ីនឹងបង្ហើយទៅលើតាន់ឡាំបាទក៏ដូចជាតូដូបាទមិញដោយសារតែការដាយនៅក្នុង Tier 1 Turret យើងដើរចូលក្នុង Tier 1 Turret វាមិនមែនជាការងាយនោះទេ ក៏ប៉ុន្តែមិញខ្ញុំគិតថា miscommunicate ជឿហ៎ដំបងថាអត់វាយទេដល់ពេលហើយជ្រុលវាយហ្មងវាអញ្ចឹងយ៉ា អត់អីដែរព្រោះការបាត់បង់នេះគឺជាការបាត់បង់ទៅលើ roamer ព្រោះក្រុមកម្ពុជារបស់យើងបច្ចុប្បន្នកាលមាន3ខៀវតែអ្នកដែលដាច់នោះគឺដាច់ទៅលើតែទីឧត្តមតែប៉ុណ្ណោះ បាទ ចឹងការដាច់ roamer គឺមិនមែនជារឿងអីដែលធ្ងន់ធ្ងរសម្រាប់យើងនោះទេតែកលេចជាមួយនៅខាងលើបាទមានការអមយ៉ាងស្អាតពីទីឧត្តមមកដើម្បី clear ជាមួយនឹង Vision ឲ្យទៅកាន់ Pavin ងាយស្រួលនឹងការ farm គ្មានការរំខាន បាទជាមួយនឹងការ hike map ឲ្យមកលេងដូចគ្នាភ្លាមភ្លាមបើយើងកលេចទៅមើលវ៉ាន់ដាត់គាត់លេង flicker ណាបាទខាងកតេវាយយកតែម្ដងវាយក្នុងប៉មភ្លាមភ្លាមតាប់អ្នកគឺខាងក្រោយវិញចង់បោកចង់វាយទីឧត្តមក៏នៅចិត្តនឹងដូចគ្នាមកដែរជាមួយនឹងការ hike map ឲ្យបោះ stand ក៏មិនចាំវាយម្ដាយតេះឈាមដកថយមកវិញសិនដូចគ្នាមកដែរអាយ៉ាមួយមួយសិនមួយមួយសិនភ្លាមភ្លាមវ៉ាន់ដាត់ក៏មកដល់ជាមួយនឹងការ hike map ប៉ុន្តែ objective ក៏មានការ spawn មកដូចគ្នាថយសិនមកថយសិនមកយើងមួយមួយមកបាទអាយ៉ា Pavin Pavin Mystic ក៏ស្បាញ់មាញ់ B នឹងដាច់ទៅលើបាទវៀតអានបាទហើយមាញ់មាញ់ B នឹងដាច់ដូចគ្នា ខាងក្រោមមានកងម៉ាត់យកម៉ាត់យកខាងក្រោមជួយនឹង mini map មានការកាយជាប់តដូបាទអើយតដូចង់ទៅណាបាទដាច់ក៏មកដល់ជួយនឹងការ flash ultimate ដូចគ្នាមកដល់ចង់បោកវាយប៉ុន្តែមានការខៃទីឧត្តមក៏មកដល់ដាក់មកចាំការទៀតក្រាកតែមួយចាប់ជាប់ពីរោបាត់បងជួយតាមឡាំវាយជួយបន្តជួយនឹងវ៉ាន់ដាច់វ៉ាន់ដាច់ក៏មិនអាចទៅណានោះដែរបាត់បងពីរោបាត់ហើយ អូទីឧត្តម rotation តាំងពីនៅខាងលើរត់ដល់មកខាងក្រោមដើម្បីយកបានដល់ទៅ2 hero ពីសមាជិករបស់ប្រទេសវៀតណាម សំខាន់ចំណេញយកបានប៉មលើទៀត យ៉ានៅខាងលើក៏ឈ្នះ team fight យកបានជាមួយនឹង Turret មកខាងក្រោមយកបាន2 kill ថែមជាមួយនឹង Turtle មួយដូចគ្នាបណ្ដាសម្រាប់អង្គរវរីកម្ពុជារបស់យើង បាទមកប្រើ team fight មិញយកបាន Turret 1 Turret យកបាន2 kill lead 3K go បាទអូមកផ្លែដែរបាទ 3K ណយ ទីឧត្តមមានការអូសជាមួយនឹង grip បាទ Golem នេះគឺ experience ច្រើនឥឡូវគឺដណ្ដើមគ្នាខ្លាំងមែន បាទចូលមកដំបូងគឺលួចអានឹងមុនគេហ្មងឃើញសមមិញ flow យើងមិនអត់លួចតែគេដឹងដែរបាទចឹងឥឡូវឃើញថា Poon Map ឲ្យជាមួយនឹង Pavin Safe Farm អូមេងកុង C Herbert អូកាត់ឈាមកុំឲ្យសុបាយឡើងឈាមពេកព្រោះដោយសារអអាឡតហ្នឹងពាក់អាជាមួយនឹង emblem fighter វាឡើងឈាមច្រើនពេកបាទ បាទចាំមើលមើលបន្តទៀត mid lane មានការ ពួននិយាយរងទៅខ្ញុំគិតថាវគ្គនេះមីងគង់ចាំតែវិញ back line នេះត back line មកធ្ងន់ហ្មង ចាប់ពីណាគេចង់ចាប់តាវ៉ាន់ឬក៏ចង់ចាប់ពីណាចាប់តាវ៉ាន់មិនមែនជាជំរើសទេដូចខ្ញុំនិយាយចឹងកវិនមួយអាកៃគ្មានគីឡូទេលោតចាប់ទោះជាកំពុងត្រេះក៏អាកៃអាច heavy spin ដាច់ដូចគ្នាប៉ុណ្ណេះ ដាក់បត់ត្រេះហើយ ចោអេអេអឺជាប់ជាប់អូមិញក៏ពុំតែវីបាទ យើងអស់កាយដែរគេអស់អត់ទីដូចគ្នា បាទអត់អីទេ ultimate ដូននឹង ultimate 50វិនាទីមុននឹង lot ទី1ចេញមកដូចគ្នាប៉ុន្តែនៅដើមវគ្គក្រុមកម្ពុជារបស់យើងធ្វើបានល្អខ្លាំងមែនតើវ៉ាវមកស្តានរបស់ច័ន្ទមករាត្រូវម្ដង2នាក់ បាទចាំពាក់ព័ន្ធជាមួយនឹងអឺ hero អឺ god នេះអណយណា ដែរ ឆេះ slow ជើងរត់រួចមកទៅយ៉ានិយាយរត់ទៅតែត្រូវមកស្តានហើយគឺធ្ងន់ណាស់បាទ អាឡតនេះតាចូលគ្មានផ្លូវចេញទេ យ៉ា បាទឡតនេះគឺមិនខុសពេលប៉ះប៉ះ barrack មិនខុសពីប៉ះ high loss ទេត្រូវ skill ក៏រត់លេងរួចហើយឱកាសគឺមានតែមួយទេបើមិនចាយ flicker រត់គឺចាយ flicker វាយ បាទហើយមានឱកាសមួយទៀតបើសិនមានអូយមកអោទីអូប៊ីនៅមានបញ្ហាជាមួយនឹងវៀតអញភ្លាមភ្លាមការបាត់យកដល់2ដៃដូចតែបាននិយាយតាមម៉ាត់អូ មេងគង់បាត់សាហាវពេកហើយ អូយបាទតោ មកបិទភ្នែកដាច់បានដាច់ដោយមិនអាចប្រើទាំង ultimate ក៏ដូចជា flicker ហើយយយ និយាយរួមទៅពីរដៃបិទភ្នែកសម័យយកមក វិញវិញពីតោដូ បាទលៀបលៀបឡតគេប្រឡែងគេមិនហ៊ានចូលទេបាទឡត secure ពីក្រុមអង្គរវរី កម្ពុជា delay ឡតមួយមើល នេះឡតចេញឥឡូវហ្នឹង41 ចាំម៉ោងដែល minion spawn យកតែម្ដង យឺនបន្តិច អូ យឺនបន្តិចយឺន គេចង់ delay ដល់ក្រោយដែរ យ៉ាយ៉ាដល់ក្រោយ យកក្រោយឯងយកក្រោយដែរ ព្រោះជាធម្មតា 1241មានចេញ អាយ៉ាមេងកងបើក map បានល្អខ្លាំងមែនតើបាទដឹងហាក់បីដូចជាដឹង movement បាទជំហានដើររបស់ខាងប្រទេសវៀតណាមអញ្ចឹងកម្ពុជារបស់យើងកំពុងតែប្រការនាំមុខនៅក្នុងការលេងតាមវគ្គដងវគ្គទី1ចំនួនប៉ះគ្នាជាមួយនឹងវៀតណាមបាទជាមួយនឹងការប្រកួតនៅក្នុងថ្ងៃទី2 អូឈឺណាមេងកងណា បាទ វៀតអញនេះមិនស្រួលស៊ីពីរដៃអត់ដឹងរត់តាណានេះពីរដៃអ៊ីបហ្មងពីរដៃបាត់ភ្នែកសម័យប្រហើយ ខ្ញុំមិញជូស៊ីនមានគ្រប់សព បាទអត់បានដាក់អាល់ទីហ៎ណាយ៉ាយ៉ាយ៉ាខៃខៃខៃជាមួយនឹងការវាយដូចគ្នាមកដែរផោថែមស្តាន់ទៀតអត់មានឈាមបើក front line នោះទេ No Holy Crystal ពី Pawin រីឌីណាម៉ូពីចន្ទវ៉ាន់ភ្លាមភ្លាមមានការ commit ចង់យកជាមួយនឹង Tier 2ប៉ុន្តែយកមិនបាននោះទេឡតនៅតែមិនទាន់ការមានការ clear ពីក្រុមវៀតណាមដូចគ្នាតូដូនៅចិត្តហ្នឹងលោតពីខបាត់ហើយក្រាលវាយយកដែរទេមិនទាន់វាយនោះទេភ្លាមភ្លាមទីឧត្តមគាត់នៅសល់ spare ឈាមសល់អីគ្រប់យ៉ាងដូចគ្នា Ulti ក៏នៅសល់ដូចគ្នា ឡតនៅខាងលើកំពុងតែបុកជាមួយនឹង Tier 2 Turret បន្តទៀតទៅខាងប្រទេសវៀតណាមកម្ពុជារបស់យើងកំពុងតែចង់បញ្ចប់វគ្គមួយនេះឬក៏យ៉ាងណាប៉ុន្តែគេនៅមាន Seal Turret នៅឡើយទេបើអាចបំបែក Seal បាន3ផ្លូវក៏ចំណេញសម្រាប់យើងដែរ យកបងសិនមក Tier 2យក free ដូចគ្នាមកដែរពីសំណាក់ក្រុមអង្គរវរី បាទ ក្រុមកម្ពុជារបស់យើង Seal បែកឯងបែកទាំងពីរ lane 3ទាំង3 lane បាទ យេ3 lane អេមានអ្នកសំមកវយើងអាចបុកលើបានបុកលើបានតែគេមាន Final Slash យើងត្រូវតែលេងមួយមួយដែរ យេយេយេ បាទ យើងកុំ risky ពេកកុំ risky ពេកយើងមួយមួយសិន ដែរ បាទ ព្រោះដោយសារតែខាងគេមានអាឡតចឹងបើសិនយើងប្រហែសអាចឲ្យឱកាសឲ្យគេទៅវិញដូចគ្នាណាមួយបច្ចុប្បន្នកាលគិតត្រឹម11នាទីយើងនាំមុខ 6K ទៅលើខាងប្រទេសវៀតណាមហើយចឹងបើសិនជាយើងយកបានឡតទី2ទៀតគឺយើងមានភាគរយបញ្ចប់វគ្គល្អជាងនៃការបន្ថយនៅក្នុងការបញ្ចប់ត្រឹមឡតទី1បាទចឹងណាមួយមើលទៅក្រុមអង្គរបរិយាកម្ពុជារបស់យើងគាត់នៅមានវិន័យច្បាស់លាស់និងមានការផ្ដោតអារម្មណ៍ចឹងគឺគាត់មិនងាយលងខ្លួនផងនោះទេព្រោះមិនសមមិនក៏ជាមេរៀនមួយដែលគាត់ទទួលបានដ៏ល្អនិងច្រើនមែនតើ យើងល្អដែរតែពេលប៉ះជាមួយអាមីអាម៉ាគេក៏ខ្លាំងដែរប៉ុន្តែគ្រាន់យើងខ្លាំងជាង ណាមួយប្រកួតទី1ធម្មតា ហ្នឹងហើយ គេថាតាប្រកួតទី1យើងឃើញរូបភាពយ៉ាងហ្នឹង តែយើងសុខចិត្តថាប៉ះក្រុមខ្លាំងចឹងយើងបានអភិវឌ្ឍច្រើនយើងដឹងពី mistake របស់យើងបានច្រើនណាបាទភ្លាមៗមានការបោកអូអោទីបាត់ទៅហើយងុយត្រាំងបាទ អឺ ម៉ាឡេស៊ីវ៉ាន់ដាត់អត់មានបញ្ហាដែរទេចូលទៅជួយការផ្លាស់អាទីដកថយខែកទេវាយហ្វ្រីយកតាមដល់ពីផើវិញមានការដកថយអស់លេងបាត់ហើយពីក្រុមវៀតណាមបាត់ហើយ អូយវ៉ាន់ដាត់អើយបាទ save skill ម្លេះបាទប្រយ័ត្នអស់ជីវិតណា បាទ អត់លេងសើចទេ damage របស់កម្ពុជារបស់យើងគឺច្រើនខ្លាំងណាស់មិនថាច័ន្ទមករាឬក៏មេងកុងនោះទេ បាទ អូយកប្លត់វិញក៏ទប់ជាប់ និយាយទៅគេអត់ហ៊ានកញ្ជ្រោលមួយយើងដែរព្រោះសារយើងបាល់រិចយើងធំពេកនេះអុយអอฟលីកនេះណាអស់អាទីអស់អាទីអอฟលីក យេ បាទឡតយើងទៀត Rank បើក៏យកបាន Pop Pop បើក៏យកបានគ្រីបទាំងអំបាលម៉ានរបស់ខាងវៀតណាមត្រូវបានដណ្ដើមយកពីកម្ពុជាឡតទី2ក៏បានចាញ់មកមកទៅមានឱកាសនៃការចូលកន្ថេះទេខ្ញុំគាត់ថាពិបាកចូលណាស់ មើលមីងកុងយេចាំមើលតែ position មីងកុងបានហើយចាំមើលវៀងបែកឡាញ់ពីរដៃបាក់ឆ្អឹង យេមីងកុង កំដៃវាជាគុណ បាទលើកទី1ចេញទៅក្រៅឆាកទៅដល់ឆាកប្រទេសតែដូចជាធ្វើបានល្អខ្លាំងមែនទែន ឡត commit ໄວដែរទេបើក Rafael គប់យកតែម្ដងប៉ុន្តែទីឧត្តមឈរឲ្យគប់ពីការលោតមានការ combo ដូចគ្នាដូចត្រេពីចន្ទវ៉ាន់យកបានឡតខាទេវាយព្រីពីផាវិញលៀបលៀបការបុកអោទីវាយគ្នាបងដែរជាមួយនឹងងុយត្រាំងពីមានបញ្ហាចង់ទៅណាចង់ stand ពីដៃបាចឹងបាត់ដៃទៀតបាក់កកបាត់ហើយ killing spree ពីចន្ទវ៉ាន់ 4 hero ដល់នឹងទីដល់មួយតែបដល់ឡតគេយកមិនបានបាត់សមាជិកខ្លួនឯងដល់14ណាពីវៀតណាមកម្ពុជារបស់យើងកំពុងតែនាំមុខកម្លាំងមែនទែនមិនមានអ្នកណាស្ពតទាន់នោះទេ15វិនាទីសាដាជាមួយ អូគេទេវាយបាងរ៉ាហ្វាល់ចង់ទៅណាដេញវាយយកទៅជួយ solo kill killing spree ពី Pavin បុកបញ្ចប់ការប្រកួតបញ្ចប់វគ្គដែរទេភ្លាមៗសល់តែមួយវាយទេយោវាយទេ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 ជ័យជំនះនៅក្នុងវគ្គទី1គឺបានទៅលើក្រុមកម្ពុជា វ៉ាវមួយឡតទី2មួយនេះម៉ាច់ឡត spawn ចេញមកគឺក្រុមយើងឲ្យបញ្ចប់វាបាននឹងងាយដូចគ្នាបានដែរជាមួយលទ្ធផលរបស់យើងធ្វើបានល្អខ្លាំងមែនទែនជាពិសេសការដែលបាទបង្ខំឲ្យក្រុមវៀតណាមចូលមកនៅក្នុងឡតទី2គឺសុទ្ធតែជាអន្ទាក់របស់កម្ពុជាដែលបានរៀបចំទុកដូចគ្នាបានដែរធម្មតាតារារបស់គាត់ទប់ផ្ទះធំជាងយើងទៀតគាត់មានអាឡតមានកវិនវាមានជូស៊ីនប៉ុន្តែគាត់សម្រេចចិត្តចូលតែកន្លែងឡតនេះគឺមិនមែនជារឿងចំណេញសម្រាប់គាត់នោះទេ បាទគេរត់ទៅគាត់លោតមកឈ្មោលបោកស្គៀដើម្បីទៅមិនឲ្យរីត្រីឲ្យបានឡតតែរីត្រីសមម្ដាយសមម្ដាយ ដវ៉ាន់ដាក់ដល់មករីត្រីពងយកឡតបាត់ ក៏មានអីបើអស់ជំរឿហើយហ្នឹង យេគេថាតែបុកមកឈ្មោលធ្វើម៉េចឲ្យបានរីត្រីតែចឹងបានរីត្រី មិញបើយើងមើលទៅក៏មានអារម្មណ៍ថាកម្ពុជាបើយើងក៏អត់សូវជាចង់បានឡតហ្នឹងទាំងស្រុងដែរ យេចង់ឲ្យមនុស្ស យេព្រោះដោយសារតែឃើញពេលហ្នឹងច័ន្ទវ៉ាន់លោតទៅមុខហើយណាតែធ្វើម៉េចបើគេរីត្រីសល់ហើយយើងយកដែរម្ដង ហ្នឹងហើយ ហើយអ្វីដែលសំខាន់នោះមុននឹងយើងយក Lord ទៅសារទៅក្រុមអង្គរវរៀរបស់យើងមែនតែនជាមួយនឹងការផោកទៅលើគេវាយគេធ្វើម៉េចឲ្យគេលោឈាមអស់ skill ក៏ដូចជាចាយ spell ចោលយកមកឃើញមិញស៊ូស៊ីនអស់ទាំង ulti អស់ទាំង spell គាត់ចូលមក commit វាយ Lord មាន skill មកណាអស់លីងហ្នឹង spell ក៏អត់មានរត់ដែរ។ បាទមានអារម្មណ៍ថាបញ្ចប់មួយវគ្គភ្លាមភ្លាមនឹងចូលវគ្គទី2ភ្លាមភ្លាមដោយសារកីឡាករដោះកាសបានតែមួយផ្លែតឥឡូវនេះលើកកាសពាក់វិញលោកគ្រូណាហ្គាក៏ឡើងមកលើតុវេទិកានៃការប្រកួតនៅក្នុងប្រទេសសិង្ហបុរីដូចខ្ញុំបាទដែរ។ បាទ។ វ៉ាវលឿនលឿនយកតែម្ដងបាទមិនចាំយូរនោះទេលទ្ធផលថ្ងៃនេះអាចនឹងបិទបញ្ចប់ជាមួយនឹងការប្រកួតមួយនេះ2-0ដែរឬទេ? នង បាទអញ្ចឹងជម្រាបជូនអ្នកនរគ្នាការប្រកួតរបស់យើងគឺមានរហូតដល់4ថ្ងៃបាទគឺថ្ងៃទី18 19 20គុតនិង21មានការផ្សាយផ្ទាល់លើ Facebook Page ក៏ដូចជា YouTube Channel មិនថា Page MPL Cambodia ឬក៏អង្គរវរិយនោះទេហើយអ្នកនរគ្នាអាចមកចូលរួមទស្សនាបានជាមួយនឹងការទស្សនា Watch Party បានណាទស្សនាជុំគ្នាហូរជុំគ្នាដោយសេរីនៅ MPL Cambodia Arena មិនត្រឹមតែចូលរួមទស្សនាបានហូបកាជាវជុំគ្នាទេអ្នកគ្នានឹងទទួលបានជាមួយរង្វាន់ជាច្រើនពីកម្មវិធីផងដែរ។ បាទនិយាយរង្វាន់គឺច្រើនណាស់មិនមែនចែកទេគឺបានយកហ្មង មានតាំងពីអាវ MPL មានតាំងពីអាវអង្គរវរិយមានតាំងពី chest level 6 level 7 Yeah. អូមានតាំងពី diamond ទៀតអូ 1000 5000 10000អូយ Yes ចំណេ បាទអញ្ចឹ ញច្ ង ច្រើនមែនទែន យើងបញ្ចប់លឿនណាស់11តនឹង3នោះទេជាមួយនឹងការបញ្ចប់វាអំបញ្ញមិញខ្ញុំមានអារម្មណ៍ថាអ្នកដែលដាច់គឺដាច់តែទីឧត្តមទេ ហើយរ៉ាពាក់សភៅឯង បាទយកស្ពៅអីបាទដាក់ទីពេកយកតែម្ដងទៅបាទ ណូ ព្រោះមាញ់មិញបានដាច់អីនេះ ultimate ឯ spell ហ្នឹងប្រែសឹងមិនតាន់បាទ បាទ។ បាទដោយតែបាននិយាយនេះដាច់តែគាត់មែនណា3ហ្នឹងដាច់តែគាត់ទេ យេ និយាយទៅដាច់ roamer ច្រើនគឺអត់បញ្ហានោះទេក្រៅពីហ្នឹងគឺ4 0 3 0បាទ0 0មកពីអឺច័ន្ទមករាក៏ដូចជា 404 បាទផាវ៉ាន់302 oh my god បាទ។ បាទ។